ទៀតរបស់យើងអ្នកដែលការក្នុងឆ្នាំកោកជាមួយនឹងម្សាញ់អីយ៉ាឆ្នាំកោកមួយឆ្នាំរកាញើអាយអើយអ្នកឯងនេះឲ្យដល់ម្លឹងណានេះវិញវិញដល់ម្លឹងណានេះឆ្នាំកោកមួយឆ្នាំរកាពីថ្ងៃទី1រហូតដល់ថ្ងៃទី10ខែ10ពុរសករាជ2568ជួបលៀបសការៈអ្វីខ្លះកើតឡើងនៅក្នុងជីវិតរបស់យើងពលមនុស្សម្នាក់ម្នាក់ដូចនិយាយថាដែរថាវាមិនដែរអាណាចចាក់សាំងកប៉ោះហោះអលូនហោះនេះកប៉ោះហោះក៏មានធ្លាក់ដែរណាអញ្ចឹងអីយើងដែរអលូនហោះដែរអាយេហើយក៏គ្មានឧបសគ្គណាមករៀបរៀងនឹងកម្លាំងពុះពៀរបស់យើងបានដែរយល់លេងយល់តោះថ្ងៃទី1អ្នកដែលកើតនៅក្នុងឆ្នាំវករាសីយើងល្អតាមពីការងារការរស់មិត្តភាពសុខភាពតំណាក់តំណងទូទៅល្អប្រសើរអ្វីដែលយើងគួរតែដឹងជារាសីម៉ែស្អប់ហើយណាអាដាណាសូមកដាណាសូដាក់ជំជីបខ្មែរផងគេឃើញមកគេខ្ពើមកអូភ្លេចអាទៅអើអាឃ្លីបនេះកាក់យកផងទៅទៀតអូយដល់កឲ្យឃើញមកអើយណាយកឲ្យទៅសល់អេពី10ឆ្នាំហ្នឹងមិនដែលពឹងណាមានណាមយកទេព្រោះថ្ងៃកុំឲ្យតែយើងយកគេវិញបានទេមកថ្ងៃទី1រិស័យយើងល្អតាំងពីការងារការរស់ស៊ីការតំណែងមិត្តភាពសុខភាពរបស់យើងអត់បញ្ហាអីទេតែតើជាមួយនឹងការគិតត្រែងរីកពិចារណាមួយរយៈនេះគេហៅថាគូក្បាច់ថ្លឹងគិតអ្វីមួយគឺល្អិតល្អន់ម៉ត់ចត់ហើយក៏មានទំនួលខុសត្រូវផងដែរបើមិនជាយើងជាអ្នកធ្វើការអីគេគិតថាមេចវាយនេះរបស់យើងនេះកំពុងតែមានឱកាសនៃការលើកសរសើរឬក៏លើកឋានៈដល់ថ្ងៃយើងបន្ថែមនៅលើសមត្ថភាពរបស់យើងចាំណាមនុស្សយើងចង់ឲ្យគេឃើញពីសមត្ថភាពរបស់ខ្លួនឯងប្រឹងធ្វើវាមិនមែនប្រឹងនិយាយទេការនិយាយវាមិនមានជាបានជាប្រចោតអីសម្រាប់អ្នកណាម្នាក់ឬសូម្បីតែខ្លួនឯងតែទង្វើដែលយើងធ្វើចេញទៅវាជាកញ្ចក់ឆ្លងបង្ហាញពីអ្វីដែលយើងកំពុងតែនិយាយនៅថ្ងៃទី2នៃការក្នុងឆ្នាំនៃការក្នុងឆ្នាំវកនៅថ្ងៃទី2មានរឿងក្តីក្តាមឬរឿងអ្វីមួយយើងដោះស្រាយបានឈ្នះក្តីក្តាមមនោសញ្ចេតនាប្តីប្រពន្ធយើងឈ្នះឯកោបណ្ដាប្តីប្រពន្ធក្តៅសង្សារក្តៅមិត្តភក្តិក្តៅឲ្យតែឈ្នះឯកោហើយឲ្យតែឈ្នះឯកោហើយកន្លែងនោះម៉ែអូស្អប់កូនទៀតយើស្អប់ហើយយើងស្អប់ដល់កន្លៅដែរយល់លេម៉មអញ្ចឹងទៅលើមនោចេតនាខ្ញុំនិយាយហើយនិយាយទៀតលើមនោចេតនាកុំចង់ឆ្នះនេះកន្លែងនេះយើងឆ្នះយើងចាំខ្លួនឯងយើងឆ្នះឯកោយើងឆ្នះនៅម្នាក់ឯងមនោចេតនាយើងត្រូវតែលើកដាក់ទម្លាក់មិនតិចទេបងមានឡើងមានចុះអូខេទឹកនេះទឹកចូលហ៎មិនមែនទឹកឡើងទឹកស្រក់ឯណាអាទឹកនេះទឹកចូលមានយកឡើងវិញទៅមានឡើងមកទៅអឺយកឡើងវិញទៅវិញទៅទឹកនេះស្រក់ទៅតែទឹកចូលទៅកលំឡើងវិញឡើងវិញទៅមនុស្សសមត្ថភាពច្រើនគឺប្រឹកទឹកនេះយកទឹកចូលភាសាទឹកនេះទឹកចូលហ្នឹងគឺជាភាសាអ្នកខ្លះគឺគាត់អត់ស្គាល់ទេភាសាហ្នឹងគឺមិនសូវជានិយមនិយាយប៉ុន្តែ
ភាសានេះបើសិនជាគេនិយាយទៅជាមួយនឹងមនុស្សគេហៅថាហែងកុំធ្វើតាមទឹកនេះទឹកជោះមានន័យថាមនុស្សយើងកុំតលាក់តលាក់ដល់បាត់ទៅជន់ក្បាលដល់ពេលឡើងឡើងឯងដល់ពងទៅអញហ្នឹងអញហ្នឹងដូចដូចអាបាប៊ូហ៎អាបាប៊ូគូនទ្រូងអញហ្នឹងមានអញហ្នឹងមានអញហ្នឹងអញ្ចឹងណាដល់ពងទ្រូងអញហើយមងមងពេកលោកកាទេហ៎នៅថ្ងៃទេ3ពាក់ព័ន្ធជាមួយនឹងឱកាសនៃការងារឬការរកស៊ីមិត្តភាពសុខភាពតំណែងតំណងទូទៅឃើញថាស្ងៀមស្ងាត់ប៉ុន្តែមិនបង្កជាបញ្ហាដល់យើងមានហ្នឹងណាយើងមិនមាត់ដាក់គេគេក៏មិនមាត់ដល់យើងយើងមិនស្អប់គេគេក៏មិនស្អប់យើងបាយទេណាមានស្រីរៀងខ្លួនទៅបាយលក្ខណៈហ្នឹងណាស្ងប់ស្ងាត់រកក្តីសុខរៀងខ្លួនមានណាយើងក៏សុំតែសុខគេក៏សុំតែសុខដែរមិនថាគេជាសត្រូវយើងឬក៏ជាមិត្តភក្តិយើងក៏ដោយគេមិនចង់ជំនាញចំនួនជាមួយអ្នកណាទេនៅថ្ងៃទី4នេះដែលកើតនៅក្នុងឆ្នាំពូកែស្អប់សៀពីរដងទៀតអូអរគុណច្រើនកូនហេងហេងកូននៅថ្ងៃទី4រាសីរបស់យើងខ្សោយបន្តិចចាំមកមនុស្សយើងវាមិនមែនអង្គុយថារាសីយើងឡើងរហូតហើយខ្សោយរហូតទេប្រែនេះខ្សោយដោយសារអីទៅលើសតិនិងបញ្ញាឧទាហរណ៍យើងឃើញថាយ៉ាងមនុស្សនៅក្នុងសម័យនេះគេថាមនុស្សពាក់មុខឬមនុស្សសំដែងចាំបើកណ្ណាយើងឃើញថាមនុស្សបកកែសំដែងហើយយើងគិតថាគ្រាន់តែគេមកធ្វើល្អមួយយើងគ្រាន់តែគេសម្លេងអាក្រក់បន្តិចយើងគិតថាមនុស្សនឹងអាក្រក់គ្រាន់តែគេធ្វើល្អបន្តិចយើងគិតថាមនុស្សនឹងល្អគឺយើងអត់បានឆ្លងកាត់សតិនិងបញ្ញាឯងសតិបញ្ញានេះគឺជាអាវុធដ៏មុតស្រួចហើយគឺជាយន្តនៃស័ក្តិសិទ្ធិបំផុតនៅក្នុងព្រះពុទ្ធសាសនាមិនមែនព្រហ្មញ្ញសាសនាទេណាហើយក៏មិនមែននៅក្នុងចិនសាដែរព្រះពុទ្ធបានប្រាប់ថាជំនេះវិជានិងសតិបញ្ញាគឺជាអាវុធដែលមុតស្រួចហើយគឺជាវត្ថុដែលស័ក្តិសិទ្ធិបំផុតនៅមនុស្សម្នាក់ម្នាក់អ្នកមានបញ្ញាគេបោកយើងអត់បានទេអ្នកមានសតិអ្នកដាក់លើផ្លូវត្រូវនេះជាពាក្យទូន្មានរបស់ព្រះពុទ្ធហើយបើសិនជាមនុស្សគ្រប់រូបបានយកទៅប្រឹកតាមធ្វើតាអត់មានប្រមាណទេនៅក្នុងខ្លួននៃសេចក្តីលោកតែមាននៅក្នុងសេចក្តីអត្តគ្រោះនិងមេត្តាទោះតែសំដីអ្នកនោះមិនពិរោះវិសាក៏ពិតមែនប៉ុន្តែសន្តានចិត្តឬក៏សំដីរបស់គេមិនបានទៅបំផ្លាញនៅអ្នកដទៃនៅថ្ងៃទី4វករសាយយើងខ្សោយអញ្ចឹងមុននឹងយើងគិតអីធ្វើការដាក់ទុនឬក៏បដូរកន្លែងទីតាំងឬការតំណាក់តំណងផ្សេងផ្សេងគិតគិតទៀតព្រោះការសម្រេចចិត្តរបស់យើងនីមួយនីមួយវានឹងហាច់ផលមកយើងវិជ្ជមាននិងអវិជ្ជមានក្នុងពេលតែមួយហ្នឹងវាអាចកើតជាផលសម្រាប់យើងវាអាចនឹងកើតជាបញ្ហាសម្រាប់យើងក្នុងពេលតែមួយនេះនេះដែលកើតនៅក្នុងឆ្នាំវកនៅថ្ងៃទី5រាសីរបស់យើងល្អគេមិនដឹងយកវាមិនមែន24ម៉ោងស្អែក24ម៉ោងទេទេបាយបងណោះស្អាតវាជានឹងថ្មីព្រះអតិថិរិះផ្សេងនេះលោហ្នឹងឃើញទេអង្កត់ចិត្តនៅផែនដីមិនកលរហូតហ្នឹងមាននៅកន្លែងតដែរណាជីវិតមនុស្សយើងក៏ដូចគ្នាដែរបន់មកដល់ក៏យើងឲ្យផលល្អមកតបាបមកដល់ឲ្យផលអក្រក់ទៅមានមានតែប៉ុណ្ណឹងទៅណាទៀតហ៎នៅថ្ងៃទី5នេះដែលការរបស់ខ្ញុំពោលប្រសិទ្ធយើងល្អ
ទាំងការងារឬការរស់ស៊ីការតំណងមិត្តភាពសុខភាពឲ្យយើងរលូនគ្មានអ្វីដែលធ្វើយើងពិបាកទេនៅចំណុចក្រោយនេះនៅថ្ងៃទី6កុំខូចចឹងតើតើស្គាល់ថាបេះដូងយើងវាពោពេញដោយសាច់និងសរសៃឈាមប៉ុន្តែបើអាចទៅខូចចិត្តយើងមានពេលមកស្រឡាញ់ខ្លួនឯងបើសួរតើអ្នកដតៃខ្ញុំមិនដឹងទេតែបើសិនជាបងប្អូនសួរសំណួរនេះមកកាន់ខ្ញុំខ្ញុំប្រាប់ថាខ្ញុំមានពេលស្រឡាញ់ខ្លួនឯង24ម៉ោងលឹង24ម៉ោងហើយខ្ញុំក៏មានពេលមេត្តាដល់អាយុជីវិតរបស់ខ្លួនឯងនិងសាច់ឈាមសរីរាង្គកាយមួយនេះដែរខ្ញុំអត់មានពេលទៅស្រឡាញ់អ្នកណាឬស្អប់អ្នកណាលើសអំពីពេលវេលារបស់ខ្លួនឯងបងប្អូនចំណាំមើលមួយថ្ងៃខ្ញុំនៅតែក្នុងផ្ទះហ្នឹងសឹងថាអ្នកនៅម្ដងនេះអត់ដឹងថាខ្ញុំនៅផ្ទះឬមិននៅព្រោះខ្ញុំអត់ឯងចេញលើកឡើងតែខ្ញុំទៅធ្វើបន់ធ្វើទៀនអាហ្នឹងឲ្យមេត្តាទៅដល់អ្នកខាងក្រៅតែនៅពេលដែលខ្ញុំនៅក្នុងផ្ទះខ្ញុំគឺខ្ញុំមេត្តាចិត្តសម្រាប់ខ្លួនឯងការមើលថែខ្លួនឯងគឺស្រឡាញ់មើលថែខ្លួនឯងខ្លាំងអញ្ចឹងនៅថ្ងៃទី6នេះដែលកាន់តែខ្ញុំចាំផងយកពេលវេលាដែលទៅខកចិត្តខកបំណងឬមិនសុខចិត្តជាមួយអ្នកដទៃដែលនាំបញ្ហាដាក់ខ្លួនឯងងាកមកស្រឡាញ់ខ្លួនឯងងាកមកឲ្យតម្លៃនៃតម្លៃខ្លួនឯងវិញមិនមែនមានន័យថាមនុស្សមិនចេះកាត់ទុកទេមែនទេមែនមានន័យថាខ្ញុំនៅក្នុងផ្ទះខ្ញុំមិនដែលប៉ះភ្លៀងប៉ះជូរប៉ះខ្យល់ទេខ្ញុំប៉ះមើលគ្នាទេហើយពេលខ្លះក៏វាទៅតាក់ដែរព្រោះរិស័យមនុស្សយើងវាមានឡើងមានចុះមកវាលើកមុនបងប្អូនប្រហែលជាតាមដានមើលវីដេអូខ្ញុំច្រើនដល់ថ្ងៃថាម៉ោងខែមុនហ្នឹងគឺខ្ញុំសឹងតែរាល់ថ្ងៃបញ្ហារហូតតែខ្ញុំបើខ្ញុំចូលរកខ្លះខ្ញុំជើងខ្ញុំប្រឡាក់ផុសខ្ញុំលោកឲ្យជ្រៅហើយខ្ញុំអត់លោកទៅប្រឡាក់ហើយលើកជើងមកវិញហើយលោកទៅទៀតទេបើខ្ញុំលោកប្រឡាក់ផុសហើយខ្ញុំលោកឲ្យប្រឡាក់ឲ្យអស់ហើយដាក់ឲ្យផុសផុសហ្នឹងព្រោះមុននឹងក្រោយក៏គុំខ្ញុំនឹងប្រឡាក់ខ្ញុំអត់អាចលោកជើងទៅជលូកហើយលើកជើងមកលៀងលៀងហើយជលូកជលូកឲ្យលៀងទៀតទេអត់ទេសក្តីជឿចាក់មួយចំនួនដែលវាឆ្លងកាត់នៅក្នុងជីវិតរបស់យើងយើងហ៊ានប្រឈមនឹងវាហើយដើរវាមកគ្មានណាម្នាក់មិនធ្លាប់ជឿចាក់ទេគ្មានណាម្នាក់មិនធ្លាប់បាត់បង់ទេទាំងរឿងមនុស្សចេតនាស្នេហាប្តីប្រពន្ធបងប្អូនសាច់ញាតិឬក៏មនុស្សជុំវិញខ្លួនរបស់យើងនៅថ្ងៃទី7រិស័យប្រយើងស្រោចទឹកចេញមានន័យថាពេលវេលាមួយចំនួននៅពេលដែលយើងគិតផលអវិជ្ជមានវានឹងកើតឡើងអរយើងគិតថាមានណាល្អមួយយើងសម្រាប់ខ្លួនផលហ្នឹងក៏កើតឡើងសម្រាប់ខ្លួនយើងវានឹងកើតឡើងសម្រាប់ខ្លួនយើងវាអត់មានកើតឡើងចំពោះអ្នកដទៃទេគ្រប់លក្ខណៈគ្រប់ទម្រង់ទាំងអស់យើងអ្នកទទួលគ្រប់ទាំងអស់អញ្ចឹងកុំតន់អាខកចិត្តកុំតន់អាជឿចាក់នឹងវា24ម៉ោងទេបាត់ភ្នែកតែបន្តិចដល់ហើយមិនបាច់ថាគេសុំបែកតែខ្ញុំពេលខ្លះគ្រាន់តែខ្ញុំទុកវិញប្រាប់ពុនចុះមកស្មាននឹងទៀតតែពេលមើលមកមក2មក3តំបាយហើយលឿនមិនមកណា
អញ្ចឹងពេលខ្លះមនុស្សយើងទៅដូចគ្នាដែរអារឿងបបាក់ទាំងអស់នេះវាមិនចាំយើងទេវាគុំទៅទៅរំលងយើងទេតែកំបាច់នៃការបជាខ្ចោលកំសាំងសក្តិអក្រក់ព្រោះសក្តិអក្រក់នឹងវានឹងមកដល់យើងមិនជួននឹងឆាប់ទេហើយសក្តិល្អក៏ដូចគ្នាដែរមិនយូរនឹងឆាប់ទេគង់តែមកត្រឡប់មកហៅយើងវិញទៅដែរទេបើថាបច្ចុប្បន្នជាតិយើងមិនបានទទួលសុខថាបានបាត់ទេអនាគតជាតិក៏យើងនៅតែបាត់ដែរទោះយើងកើតជាមនុស្សក៏ដោយកើតជាស្អីក៏ដោយគេគឺឆ្មាខ្លះឯងគឺឆ្កែខ្លះឯងគឺសត្វខ្លះឯងកណ្ដោខ្លះឯងអូគេស្រឡាញ់គេមើលថែណាពាក់សមាសពាក់សពេញដីសិលទូមាសណាម្ចាស់ទិញសិទ្ធិចំណៃល្អមើលថែអោបថោបមួយទឹកកាក់រុំអស់លុយមកកណោណាអានោះដោយសារបនហើយក៏បាបវាមកជាមួយគ្នាដែរបើវាទៅអញ្ចឹងបាបវាកាត់ជាសត្វតែពេលដែលបនចម្លងមកជាសត្វដែលមានការស្ដាប់នឹងសត្វដែរដែលគេចិញ្ចឹមមើលថែនឹងស្រឡាញ់មិនមែនពួកអនាថាទេនៅថ្ងៃទី8វករិស័យល្អការដោះស្រាយបញ្ហាការងារឬការរកស៊ីមិត្តភាពសុខភាពមិនជាបញ្ហាសម្រាប់យើងទេណាខ្ញុំដួល2ថ្ងៃជាប់គ្នាខ្ញុំងើបមកវិញឈរត្រង់ជាងដើមឈើដែលវាឈរត្រង់ស្រាប់ទៅទៀតអញ្ចឹងសតិបញ្ញារបស់យើងវាស្មើនឹងមនុស្សដែលដូចតែគេអង្គថាមនុស្សនឹងវាអាចទៅកើតទេប៉ុន្តែវាលើសពីយើងនឹងអាចដែលឲ្យគេនិយាយថាវាអាចទេគឺវាអាចធ្វើដល់10 20ដងជាដើមអញ្ចឹងទៅវាចឹងនៅថ្ងៃទី9រាសីរបស់យើងល្អអ្នកមិនតើមានគូបានគូអ្នកលោកតែលោកដែលលោកគុណរកថាមែនមានឱកាសនឹងចូលមកពាក់ព័ន្ធជាមួយនឹងដែលយើងសងតែ81បានផងលេខលៀបដាក់តែក៏បានដែរថ្ងៃទី10នេះនៅការនៅក្នុងឆ្នាំកូនឱកាសនៃការស្ដារស្ថានភាពដែលយើងជួបប្រទះកន្លងមកឬស្ថានភាពដែលយើងកំពុងជួបនៅពេលបច្ចុប្បន្ននេះយើងមានឱកាសនឹងស្ដារវាត្រឡប់វិញបានមានឱកាសនឹងការកែឆ្នៃព្រោះវាមកវិញมันគិតថាក្នុងប្រការណាមួយក៏ដែរក៏វាមានឱកាសនឹងការប្រែប្រួលផងដែរបាត់ហើយបានជាឋានកុំល្អងកុំបាក់ទឹកចិត្តទេផ្ដានៅឈោខាងយើងឬវត្ថុស័ក្តិសិទ្ធនៅឈោខាងយើងឲ្យពោជ័យដល់យើងនៅឡើយបើមនុស្សមើលមិនឃើញក៏ខ្មាច់មើលឃើញតែមើលអស់របស់យើងដែរការមនុស្សពេលខ្លះមើលឃើញតែធ្វើជាខ្វាក់ចិត្តណាមនុស្សខ្វាក់ភ្នែកនៅកាយឆ្នៃបានអាមនុស្សខ្វាក់ចិត្តទោះមើលឃើញយើងធ្វើល្អប៉ុណ្ណាក៏នៅតែអក្រក់ដែរនៅតែនិយាយអក្រក់ពីយើងនៅតែលៀបពណ៌យើងអញ្ចឹងអានឹងគេហៅថាមនុស្សខ្វាក់ចិត្តយល់កូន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 មើលវីដេអូម៉ែមិនថាក្នុង YouTube TikTok Facebook Page អីហ្នឹងណាតែមនុស្សខ្វាក់ចិត្តហើយចង់នឹងឯងយកមាសទៅឲ្យក៏ថាយើងអត់ខ្វាក់ដែរអានឹងគេហៅខ្វាក់ចិត្តខ្វាក់សតិមិនមែនខ្វាក់ភ្នែកទេអញ្ញាទេទេប្រាប់ផងតាមខ្សែសានេះនៃការក្នុងឆ្នាំរោគាថ្ងៃទី1រាសីរបស់យើងល្អបើនៅកន្លែងការងារមានបញ្ហាមានឧបសគ្គមានរឿងមានរ៉ាវមួយចំនួន
យើងដោះស្អីបានរកាឬមានអ្នកលៀបពណ៌ឲ្យទៅយើងក៏ដែរក៏យើងនៅធ្វើបានដែរនៅថ្ងៃទី2ហ្វាននោះទៅទឹកភ្នែកមកផ្ញើឲ្យនៅពេលហ្នឹងអាលីមដារីសយើងល្អលោកតែលោកដីលោកគុណរបស់អផាតមែនមានគេចិត្តអាចារ្យអ្នកដែលមិនតាន់មានបាត់មានបាត់ឬក៏អ្នកដែលគាត់រងចាំក្តីស្រឡាញ់ពីអ្នកដូចតែម្នាក់ហ្នឹងខ្ញុំសារភាពគេស្រឡាញ់ស្រឡាញ់មែនតើម៉ែអានេះវាវាយវាវាយរបស់ដាក់ទឹកភ្នែកមកផុបផុបហើយបានដាក់មែនតើម៉ែអត់ចង់និយាយថាវាយហើយឯខ្នងអញ្ចឹងណាឯងអត់ឃើញអាទឹកភ្នែកហ្នឹងមកចង់ថៃបលឹងចេញចង់ទីចេញស៊ីផលិតអស់ហោះអស់ហើយពញ្ញាក៏ដាក់បាតជុំដាក់ប្រែងតានៅថ្ងៃទី2រិស័យយើងល្អមនុស្សចេតនាការងារការរកស៊ីមិត្តភាពមិនជាបញ្ហាទេនៅថ្ងៃទី3ស្រាច់ទឹកចេញកុំធ្វើតាផ្លូវឆ្ងាយមនុស្សនៅក្បែរខ្លួនយើងមិនសិននិយាយរឿងរ៉ាវក្នុងខ្លួនឯងគេស្ដាប់ទាំងអស់ពេកកាន់ស្ងាត់កាន់តែគ្រោះថ្នាក់អ្នកកាន់តែមេត្តាអ្នកកាន់តែជឿចាំអញ្ចឹងមេត្តាមានន័យថាមិនមែនឲ្យតែកាន់មេត្តាជឿចាំទាំងអស់ឧទាហរណ៍របស់យើងមេត្តាណែយកបច្ច័យយកអីទៅជូនចាស់ចាស់ទាំងស្ពតសរងជូនគាត់ទាំងសម្លៀកបំពាក់ជូនគាត់ទៅអានអត់អីទេតែបើយើងមេត្តាបែបលក្ខណៈហើយមានផ្ទះនៅឯមនុស្សផ្ទះខ្ញុំណាអាហ្នឹងមិនវិញនៅកាក់ខ្លងយកបាត់នៅយកប្តីឯងបាត់នៅយកប្រពន្ធឯងបាត់ភាពមេត្តាមួយចំនួនត្រូវមើលទៅលើពេលវេលាបដិបត្តិជុំវិញខ្លួនយើងនិងស្ថានភាពផងដែរអញ្ចឹងកន្លែងនេះកុំទុកចិត្តឲ្យសោះមនុស្សក្បែរខ្លួនយើងអាចនឹងទំលាយរឿងអាកម្មដែលយើងដឹងដែលយើងគិតថាខ្ញុំប្រាប់តែហ្នឹងតែហ្នឹងខ្លួនឯងយើងនិយាយម្បានផងយើងយករឿងយើងទៅប្រាប់គេចុះគេហ្នឹងគេលាក់រឿងយើងដែរសំដៅមានអីនេះគេលាក់ខ្លួនយើងដែរគេលាក់ឲ្យយើងដែរនៅថ្ងៃទេចា4រិស័យយើងល្អតាំងពីការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនមនោសញ្ចេតនាក៏ឲ្យផលដល់យើងដែរអ្នកដែលគេគិតថាមិនជួយយើងគេក៏ជួយយើងដែរណាគេបើនិយាយកតុនតោមកជួយយើងគេដាក់ចិត្តជួយដូចគាត់ដែរនៅថ្ងៃទី5រិស័យរបស់យើងល្អរឿងមួយចំនួននេះយើងគាត់ថាដោះស្រាយម្បានយើងដោះស្រាយបានតែបន្តិចម្ដងដូចយើងទាញខ្សែកាលណាយើងទាញមកពុកភ្លាមវានឹងបាក់ចឹងយើងទាញស្បើតមកបានហើយមែនហ្គេមស្បើតណាតែអ្នកចូលមើលលឺហ្គេមស្បើតអីខ្ជិលគាត់កំប៉ុងយកអីគាត់កើកំប៉ុងយករង្វាន់ណាតែហួរម្បានដល់ស្អែកទៅម្នាក់ឯងមិនជុំងំហាញទៅជាមួយដែរអាយើងបោកវើអើអីតាមផ្លូវហ្នឹងអាហ្នឹងធ្ងន់ណា
នេះវាស្អីយើងល្អនៅថ្ងៃទី6ការលុដោការោស៊ីមិត្តភាពសុខភាពយើងរលូនទំនាក់ទំនងទូទៅក៏អីដែរនៅថ្ងៃទី7វាស្អីយើងល្អតាំងពីការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនតំណែងតំណងរបស់យើងក៏អត់បញ្ហាដែរនៅថ្ងៃទី8ឱកាសនៃការងារឬការរស់ស៊ីមិត្តភាពសុខភាពរបស់យើងខ្សោយកុំព្យាយាមទៅតាមអារម្មណ៍ឲ្យសោះកុំឲ្យអារម្មណ៍ឬការគិតរបស់យើងអស់ទាញយើងនៅក្នុងផ្លូវខុសនៅថ្ងៃទី9រកាគេហៅថាបរិហាទេវតាប្រទានគ្រប់យ៉ាងដែលយើងកំពុងធ្វើក៏វាចូលមកដល់នៃសេចក្តីល្អការបន់សងរបស់យើងបានសម្រេចតែចាំកម្មសងឡៃណាមានមកឡៃនឹងអត់ទៅទេនៅថ្ងៃទី10ប្រយ័ត្នប្រយែងមនុស្សក្បែរខ្លួនយើងហិចផលអាក្រក់ដល់យើងមិនមែនជាការហិចផលល្អដល់យើងទេមិនថាយើងយកក្តីមេត្តាដល់គេប៉ុន្តែគេម្នាក់នឹងអាចមកបោកយើងមកកលាក់លើយើងបានបាទថៃបានបញ្ជាក់ថាអ្នកដែលកាននៅក្នុងឆានរកកាមសូមជឿជាក់លើសមត្ថភាពខ្លួនឯងកុំរំពឹងលើអ្នកដទៃកុំឲ្យដង្ហើមយើងឲ្យគេដកកុំផឹកទឹកក្រោមក្លៀកគេកុំជ្រកក្រោមស្រមោលគេយល់ណាស់ជ្រកក្រោមស្រមោលគេមានន័យថាចាំតែការអនុគ្រោះពីគេហើយដើរតាមគេមើលត្រុកត្រុកទៅគេថាម៉េចអញ្ចឹងគេធ្វើម៉េចអញ្ចឹងហ៊ានតាមគេគូពីគ្រប់យ៉ាងគេថាចំឡងគ្រប់យ៉ាងអានឹងក៏អត់កើតដែររៀនជាខ្លួនឯងត្រូវមានអ្វីដែលជារបស់ខ្លួនឯងតាំងពីសរីរាង្គកាយនេះការគិតនិងសតិបញ្ញាត្រូវតែជារបស់យើងជួនពរអ្នកដែលកាត់ក្នុងឆ្នាំវកនិងរកាហេងៗទាំងអស់គ្នា